សូមជម្រាបសួរបងប្អូនអ៊ំពូមីងកសិករទាំងអស់ជាទីរាប់អានថ្ងៃនេះខ្ញុំសូមលើកវិធីសាស្ត្រថ្មីមួយទៀតហើយតាក់ទងទៅនឹងការចិញ្ចឹមត្រីម្ដែងគឺវិធីសាស្ត្រការពារនិងព្យាបាលជំងឺដំបៅលើដងខ្លួនត្រីអណ្ដែងជំងឺនេះគឺជាជំងឺកើតឡើងគ្រប់រដូវកាលនៃការចិញ្ចឹមត្រីអណ្ដែងរបស់យើងអញ្ចឹងជំងឺនេះបង្កឡើងដោយពពួកបាក់តេរីដែលមានឈ្មោះថា Aeromonas microphylla ដែលវាបង្កឡើងនៅលើដងខ្លួនត្រីហ្នឹងធ្វើឲ្យត្រីយើងវាចាប់ផ្ដើមមានសភាពសសនៅដងខ្លួនហើយយូរកតុយហ្នឹងវាទៅជាពុកផុយដាច់កតុយដាច់ជាយក្រែងឲ្យត្រីហ្នឹងមានឈាមហូរចេញមករំរឹមឬក៏ពណ៌ក្រហមប្លែតធ្វើឲ្យត្រីហ្នឹងមានសភាពឈឺចាប់រួចបន្តងាប់ជាបន្តបន្ទាប់ហើយមានត្រីមួយចំនួនទៅរួមខាំអាត្រីដែលឈឺហ្នឹងអញ្ចឹងត្រីហ្នឹងមិនមែនវាស៊ីគ្នាដោយសារត្រីហ្នឹងមានសុខភាពល្អទេគឺវាបង្កដោយមេរោគនឹងរួចទៅស្រាច់ហើយធ្វើឲ្យត្រីមួយចំនួនហ្នឹងវាដាច់កតុយវាដំបៅអញ្ចឹងហើយធ្វើឲ្យក្លិនមានភាពឆ្អាបពេលដែលមានភាពឆ្អាបឬក៏ឈាមដោយសារឈាមដែលវាហូរចេញពីខ្លួនត្រីគ្នាវាហ្នឹងគឺធ្វើឲ្យត្រីដល់ត្រីទៀតដែលមានសុខភាពល្អដែលវាមិនទាន់ឈឺនោះវាទៅតាមខាំត្រីនោះអញ្ចឹងវិធីការពៀតយើងការពៀតតាំងពីត្រីនៅតូចយើងចាប់ចិញ្ចឹមបានអាយុ10ថ្ងៃឯហ្នឹងយើងចាប់ផ្ដើមការពៀជំងឺដោយប្រើបងប្អូនឃើញទឹកមួយធុងស្វេត្រូយើងដងទឹកមួយធុងស្វេត្រូឲ្យពេញមកហើយយើងលាយមួយថ្នាំនេះថ្នាំដែលបងប្អូនឃើញពណ៌រៀងខៀវខៀវនេះបងប្អូនឃើញថ្នាំខៀវខៀវនោះវាសន្តានវាដូចសាជូអញ្ចឹងការរលាយក្នុងទឹកវាក៏អត់ខុសពីសាជូហើយនឹងអំបិលដែរអញ្ចឹងថ្នាំនេះគឺគេហៅថាតុងដែងស៊ុលផាតតែមានរូបមន្តគីមីវាសេអ៊ុយ SO4 អញ្ចឹងយើងដាក់មកយើងបងប្អូនឃើញមិញគម្របដបទឹកសុទ្ធហ្នឹងបងប្អូនយកគម្របដបណាក៏បានដែរភាគច្រើនអាទឹកដប15%ហ្នឹងបងប្អូនឃើញរង្វាន់ទេបងប្អូនឃើញរង្វាន់ខាងក្រោមបាតវាហ្នឹងខាងក្រោមបាតវាហ្នឹងវាមានរង្វាន់តូចមួយបងប្អូនមើលដបទឹកសុទ្ធភាគច្រើនគឺមានអាហ្នឹងអញ្ចឹងបងប្អូនយកមកយកអាកតិចវាម៉ត់ម៉ត់ណាបងប្អូនយកមកវល់ដាក់តែត្រឹមប៉ុណ្ណឹងបានអត់មានដាក់ឲ្យមកគម្របបងប្អូនតិចថាឃើញអញ្ចឹងមកគម្របឯងមែនទេណារង្វាន់ខាងក្រោមអញ្ចឹងវាមានរង្វាន់ខាងក្រោមទៀតជាងគេហ្នឹងគឺបងប្អូនចាក់ត្រាំតែប៉ុណ្្នឹងមកប្រហែលប៉ុណ្្នឹងប្រហែលជា1ក្រាមកន្លះ1ក្រាមកន្លះហ្នឹងយើងអាចយកទៅលាយជាមួយទឹក20លីត្រហើយកូវាឲ្យសពព្រោះនេះវាសន្តានដូចសាជូឬក៏អំបិលដែរអញ្ចឹងវាកូរយៈពេលប្រហែលជា5នាទីអីវាលាយសពហើយវាលាយសពយើងយកទឹកហ្នឹងយកទៅបាចនៅក្នុងអាងចិញ្ចឹមត្រីយើងដែលមានទំហំ4x6កម្ពស់ទឹកវា2កន្លះម៉ែត្រទៅ6ទឹកបាន2អាង
បើនិយាយថាកន្លះធុងយើងបាច់បានម្អាងកន្លះធុងទៀតយើងបាច់បានម្អាងអញ្ចឹងយើងបាន2អាងហើយពេលបាច់បងប្អូនធ្វើម៉េចបាច់ឲ្យសពយើងសរេទៅកន្លះធុងយើងចែកទៅហើយយើងបាច់តិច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 ទៅបាច់ឲ្យបាន2អាងបន្ទាប់ពីបាច់មកយើងយកទឹកហ្នឹងអាទឹកដែរនៅក្នុងអាងត្រីហ្នឹងយើងបាច់ទឹកអាងទៀតដើម្បីឲ្យទឹកនៅមានចរណាដើម្បីរុញច្រានថ្នាំយើងនឹងឲ្យវាលាយសពនៅក្នុងអាងហើយយើងប្រើថ្នាំនេះរយៈពេលតែ24ម៉ោងទេបើនេះថាយើងបាច់ថ្នាំនឹងហើយការពារនឹងព្យាបាលអាពពួកបាក់តេរីដែលបកកលលើស្បែកត្រីហ្នឹងរយៈពេលតែ24ម៉ោងទេបាននិយាយថាយើងបាច់ពីម៉ោង8ព្រឹកស្អែកឡើងម៉ោង8ព្រឹកវិញយើងដូរទឹកនឹងចោលវិញបើនេះថាថ្នាំនេះគឺព្យាបាលឬក៏ការពារទៅសម្រាប់ពពួកបាក់តេរីហ្នឹងតែរយៈពេល24ម៉ោងទេកាលណាយើងទុកឲ្យរយៈពេលយូរពេកគឺវាអាចបង្កឲ្យវាប្រឹកស្បែកវាខ្លាំងពេកណាអញ្ចឹងបងប្អូនចាំថាថ្នាំនេះគឺប្រើរយៈពេលតែ24ម៉ោងទេយើងផ្លាស់ប្ដូរទឹកនឹងចេញវិញហើយយើងដាក់បញ្ចូលនៅទឹកថ្មីមកហើយបាយចំណីស៊ីធម្មតាបន្ទាប់ពីយើងដូរទឹកបានរយៈពេល1ម៉ោងយើងបាយចំណីស៊ីធម្មតាទេហើយរាល់ការធ្វើការពារជំងឺត្រីនេះគឺបងប្អូនត្រូវតែធ្វើរយៈពេលកន្លះខែម្ដងវិធីលាយថ្នាំគឺដូចនៃការលាយជាបាលជំងឺហើមពោះត្រីដែរអញ្ចឹងគ្រាន់តែប្រភេទថ្នាំខុសគ្នាអញ្ចឹងបងប្អូនមកឃើញហើយថ្នាំមិញមាន2មុខគឺថ្នាំម្សៅពណ៌លឿងលឿងនោះគឺម្សៅថ្នាំអុកស៊ីតេត្រាស៊ីក្លីនហើយនៅខាងស្ដាំដៃនោះគឺវីតាមីន A ដែរអាហ្នឹងដូចតាលាយជាមួយជំងឺហើមពោះយ៉ាងដូចគ្នាអត់អីអាហ្នឹងអញ្ចឹងអុកស៊ីតេត្រាហ្នឹងយើងប្រើ20ក្រាមហើយលាយជាមួយនឹងវីតាមីន20ក្រាមដូចគ្នាមកសភាហ្នឹង20ក្រាមមិញហ្នឹងតែកូនសភាសមិញហ្នឹងស្មើ20ក្រាមលាយជាមួយទឹក1លីត្រហើយចំណី5គីឡូបាច់ឲ្យស៊ីរាល់ទៅយើងព្យាបាលវាយើងឲ្យស៊ីរយៈពេល3ថ្ងៃជាប់គ្នាយើងព្យាបាលវាអញ្ចឹងតែសំខាន់ផុតគឺគោលការណ៍ចម្បងគឺគោលការណ៍ការពារប្រសើរជាងព្យាបាលអញ្ចឹងបងប្អូនត្រូវតែការពារជាចាំបាច់កុំឲ្យរងចាំត្រីយើងឈឺហើយបានយើងព្យាបាលអញ្ចឹងការព្យាបាលយើងពិបាកព្យាបាលងំជាងងំអីវាអស់បន្លាយពេលអញ្ចឹងការធំធាត់របស់ត្រីយើងថយចុះថយកាលណាចុះថយអញ្ចឹងត្រីយើងក្រិនអត់សូវធំទេអញ្ចឹងយើងត្រូវការពារកុំឲ្យវាកើតជំងឺមុនដែលវាឈឺអញ្ចឹងវិធីសាស្ត្រចិញ្ចឹមត្រីវាមានជួបប្រទះគឺខ្ញុំជួបប្រទះតា2ជំងឺហ្នឹងទេបានន័យថាជំងឺទី1ជំងឺហើមពោះខ្ញុំដាក់វីដេអូមុនហើយនេះគឺជំងឺទី2គឺជំងឺដំបៅលើដងខ្លួនត្រីហើយបើក្រៅពីជំងឺហ្នឹងទៀតខ្ញុំគេលោមិនតាន់បានជួបប្រទេសឬក៏វាអត់តាន់មានជំងឺអីខ្ញុំក៏អត់ដឹងដែរវាមានជំងឺផ្សេងផ្សេងទៀតតែគាត់នៅថាពេលដែលខ្ញុំចិញ្ចឹមគឺជួបប្រទេសតែពីជំងឺហ្នឹងឯងអញ្ចឹងខ្ញុំធ្វើវីដេអូនេះគឺអ្វីដែលខ្ញុំចេះ
ខ្ញុំចែកម្លែកទៅបងប្អូនតែប៉ុណ្្នឹងឯងបើសិនជាវាមានជំងឺផ្សេងផ្សេងទៀតវាអាចមានជំងឺខ្វាក់ភ្នែកខ្វាក់អីទៀតអាហ្នឹងខ្ញុំអត់ទាន់បានជួបប្រទេសទេអញ្ចឹងវិធីសាស្ត្រនៃការព្យាបាលឬក៏ការទប់ស្កាត់នឹងព្យាបាលជំងឺត្រីខ្វាក់ភ្នែកខ្វាក់អីហ្នឹងគឺខ្ញុំអត់ទាន់ជួបប្រទេសអញ្ចឹងខ្ញុំក៏អត់ទាន់បានដកវិសោធន៍ឬក៏ធ្វើការព្យាបាលលើត្រីនឹងដែរអញ្ចឹងវាមានអ្នកខ្លះគេតម្លាក់ព្រូនត្រីទៀតដល់ពេលខ្ញុំវាចាំរយៈពេលខ្លីហើយចំណីខ្ញុំគឺចំណីស្អិនខ្ញុំអត់យកចំណីវាធម្មជាតិឲ្យស៊ីមានចលានមានអីអញ្ចឹងវាអត់មានពពួកព្រូនពពួកអីនៅក្នុងស្បែកត្រីនោះទេអញ្ចឹងយើងចាំរយៈពេល3ខែយើងប្រើចំណីសម្រាប់សត្វគ្រាន់តែមានមិនសូវចំណាញ់តែចំពោះអៀនព្រូនអីអត់មានលើត្រីយើងទេហើយជំងឺរលាកភ្នែកខ្វាក់ភ្នែកអីហ្នឹងជំងឺរលាកខ្វាក់ភ្នែកអីហ្នឹងខ្ញុំមិនដែលបានជួបប្រទេសទេខ្ញុំឮបងប្អូនខ្លះគាត់ថាមានត្រីមួយចំនួនវាខ្វាក់ភ្នែកតែបកវាបកមកពីពួកបាក់តេរីនឹងដូចតែគ្នាហ្នឹងបើតាមខ្ញុំមើលទៅដោយសារវាបាក់តេរីខ្លះវាទៅខាំកន្លែងភ្នែកវាទៅស៊ីកន្លែងគល់ភ្នែកហ្នឹងវាឆ្លងរាលដាលទៅភ្នែកនឹងដូចតែគ្នាហ្នឹងអញ្ចឹងដោយសារខ្ញុំចំណំត្រីនឹងខ្ញុំបានការពារពួកអាបាក់តេរីដែលបកដោយមេរោគអេរ៉ូម៉ូណាសមីក្រូហ្វីឡាហ្នឹងអញ្ចឹងវាធ្វើឲ្យត្រីយើងវាមានសុខភាពល្អវាអត់រៀលដាទៅមេទៅភ្នែកអីក៏ខ្ញុំអត់ដឹងណានឹងបងប្អូនបើគាត់ជួបប្រទេសអាហ្នឹងជំងឺផ្សេងទៀតខ្ញុំចេះអត់ដល់អាហ្នឹងបងប្អូនតរគ្រូផ្សេងឬក៏មើលវីដេអូណាក្រៃលោកបងប្អូនណាគាត់ធ្លាប់ចំណំហើយជួបប្រទេសជំងឺហើយគាត់ព្យាបាលយ៉ាងម៉េចអីយ៉ាងម៉េចទៀតអាហ្នឹងទៅលើវីដេអូផ្សេងទៀតអានឹងខ្ញុំការខ្ញុំចាំខ្ញុំជួបប្រទះតែពីជំងឺហ្នឹងអញ្ចឹងខ្ញុំក៏ធ្វើវីដេអូតែពីជំងឺហ្នឹងបង្ហាញដល់បងប្អូនអ្នកចាំក្រោយឃើញលោកគាត់ត្រូវការបទពិសោធន៍ក្នុងការព្យាបាលត្រីអីអញ្ចឹងណាតែនេះសម្រាប់យើងចាំក្នុងអាងតូចៗបើសិនជាយើងចាំក្នុងអាងឬក្នុងស្រះធំៗអាហ្នឹងយើងធ្វើតាមរបៀបហ្នឹងទៅបងប្អូនយកទឹកហ្នឹងឲ្យបានច្រើនហើយទៅបាចក្នុងផ្ទៃទឹកផ្ទៃស្រះរបស់យើងហ្នឹងដូចតែគ្នាហ្នឹងគាត់ទៅបងប្អូនគុណឆ្នាំតាមហ្នឹងទៅខ្ញុំសង្ឃឹមថាវិទ្យាវីដេអូទាំង3វីដេអូរបស់ខ្ញុំចុងក្រោយនេះគឺទី1គឺវិធីសាស្ត្រចិញ្ចឹមត្រីរយៈពេលខ្លីឲ្យឆាប់បានប្រមូលផលវិធីសាស្ត្រព្យាបាលជំងឺហាងពោះត្រីម្ដែងនិងវិធីសាស្ត្រការពារនិងព្យាបាលដំបៅលើដងខ្លួនត្រីម្ដែងអញ្ចឹងខ្ញុំសង្ឃឹមថាខ្សែវីដេអូទាំង3នេះគឺអាចជាអត្ថប្រយោជន៍ដល់បងប្អូនដែលកំពុងតែគិតនៅក្នុងការចិញ្ចឹមត្រីនិងការរៀបចំចិញ្ចឹមត្រីហើយបងប្អូនមួយចំនួនដែលបានចិញ្ចឹមត្រីហើយមានជួបបញ្ហាអញ្ចឹងបងប្អូនអាចយកវិធីសាស្ត្រផងខ្ញុំទាំង3នេះទៅសាកល្បងក្នុងការធ្វើខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបានផលជាវិជ្ជមានតបពីបានមើលខ្សែវីដេអូរបស់ខ្ញុំកន្លងមកនេះហើយក៏ខ្ញុំសូមសំណូមពរដល់បងប្អូនទាំងអស់ដែលបានទស្សនាខ្សែវីដេអូផងខ្ញុំហើយសូមកុំដោនឡូតបើសិនជាបងប្អូនចង់ជួយគាំទ្រខ្ញុំគឺបងប្អូនត្រូវការបងប្អូនចូលមកមើលក្នុង Channel ទៅបងប្អូននឹងទទួលបានវីដេអូគ្រប់ចំនួនទាំងអស់សូមបងប្អូនកុំដោនឡូតកាលណាបងប្អូនដោនឡូតបានន័យថាខ្ញុំប្រឹងប្រែងនេះគឺទទួលបានអំបិលហើយអត់បានថវិកាទេព្រោះធម្មតាខ្ញុំបានថវិកាដោយសារការផ្សាយពាណិជ្ជកម្មរបស់ក្រុមហ៊ុននៅលើផ្ទាំងពាណិជ្ជកម្មរបស់វីដេអូរបស់ខ្ញុំបើសិនជាបងប្អូនដោនឡូតគឺខ្ញុំអត់មានបានទទួលថវិកានោះទេអញ្ចឹងបើសិនជាខ្ញុំអត់បានទទួលថវិកានោះខ្ញុំក៏គ្មានថវិកាណាទៅធ្វើវីដេអូ
ជូនបងប្អូនទស្សនាបន្តទៅទៀតទេអញ្ចឹងរាល់បច្ចេកទេសដែលខ្ញុំមានដែលខ្ញុំធ្លាប់បានធ្វើជាបទពិសោធន៍ខ្ញុំបានដាក់ជូនទៅបងប្អូនហើយសូមឲ្យបងប្អូនជួយគ្រប់គ្រងរបស់ខ្ញុំដើម្បីដំណើរការនៃការធ្វើវីដេអូបន្តទៅទៀតអញ្ចឹងក៏សូមសំណូមពរដល់បងប្អូនទាំងអស់ដែលបានចូលរួមទស្សនាហ្នឹងកុំភ្លេចជួយ Subscribe បន្តទៀតឲ្យឆាប់បានគ្រប់អ្វីដែលជាគោលការណ៍របស់ខ្ញុំគឺមក1លាន Subscribe នោះគឺខ្ញុំនឹងធ្វើវីដេអូស្ដីអំពីការចិញ្ចឹមនិងបង្កាត់ពូជកែបដាក់ឲ្យបងប្អូនទស្សនាដោយមិនយកកម្រៃអញ្ចឹងក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់ដែលបានចូលរួមទស្សនាហើយនឹងការគាំទ្រលើ Channel Live Time Food របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា